យូរហើយអត់ដឹងតែមេឃក្តៅក្តាមឡើងបងប្អូនអានេះមេឃក្តៅក្តាមឡើងវាពេញដីបងប្អូនមេឃក្តៅបងប្អូនមេឃក្តៅវាឡើងពីទឹកមកអូធំធំបងប្អូនហើយអានេះមេឃក្តៅឡើងពីទឹកមកវាពេញដីហើយយើងចាំកាលទៀតបងប្អូនក្តាមធំធំដែរយើងចាប់ទៅបងប្អូនយកទៅស្លក៏បានបុកអំពិលក៏បានបុកកសាំងក៏បានអានេះយើងបានមកចប់សម្រាប់យើងអ្នកស្រុកស្រែគឺយើងចេះហើយបងប្អូនឲ្យតែបានក្តាមចេះយើងចេះស្លចេះស្លុកហើយបងប្អូន ចាំកាលទៀតយើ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 អានេះចាំស្រួលស្រួលគៀបដៃហ៎បងប្អូនក្តាមស្រែសុតបងប្អូនគ្មានជាតិគីមីមើលអានេះកន្លែងណាជាតិគីមីនេះក្តាមស្រែសុតហើយក្តាមស្រែគឺលហាលហួនណាបងប្អូនអានេះមេក្តៅឡើងគឺវាឡើងចេញពីទឹកហើយបងប្អូនវានៅអត់បានទេគឺវាក្តៅវាដែរមនុស្សក្តៅរត់ទឹកក្តាមក្តៅឡើងចេញពីទឹកទឹកវារីងអស់ហើយទឹកទឹកទឹករីងអស់រីងអស់ អត់មេឃមេឃអត់ភ្លៀងមេឃអត់ភ្លៀងទឹករីងឥឡូវក្តាមឡើងលើកកោកពេញហើយយើងចាំកាលទៀតចាប់យកចាប់យកទៅបងប្អូនអានេះចាប់អស់យ៉ាងហោចណាស់ក៏យើងបានស្លមកពេលដែរបើយើងអត់ស្លយ៉ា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 ខំគ្នាបងប្អូនអានេះខំអានេះជុលគ្នានេះអានេះពីរនេះជុលគ្នាបងប្អូនក្តាមពីរនេះជុលគ្នាខំដាច់ជើងដាច់ដែរហើយមើលយើងដាក់ចឹងក៏វាអត់លែងគ្នាដែរបងប្អូន ហើយគ្រប់ទឹកហើយបានប៉ុណ្ណេះយើងបាច់រកអីទៀតយើងល្មមហើយស្លស្លុកទៅបុកអំពិលក៏បានស្លខួក៏បាន